កម្លាំង42វ៉ុលទំហំផ្លែ185មីលីម៉ែត្រល្បឿនរង្វិលចុំ4800 RPM មាននៅលើម៉ូទ័រជ្រៀកឈើប្រភេទថ្មីមួយនេះមកជាឈុតដែលមានអាសេសរីប្រើប្រាស់ជាច្រើនតួម៉ូទ័រធ្វើពីដែកមាំធន់ដែលមានជ័រស្វិតព័ទ្ធជុំវិញដងកាន់ងាយស្រួលប្រើប្រាស់ជាពិសេសវាថែមទាំងជួយសន្សំសំចៃថ្មទៀតផងមានមុខងារជាច្រើននៅលើម៉ូទ័រមួយនេះដូចជាមុខងារឡុកការពារសុវត្ថិភាពអាចធ្វើការកាត់ត្រង់ឬកាច់បានពី0រហូតដល់45ដឺក្រេហើយក៏អាចកំណត់ជម្រៅកាត់បានផងដែរក្នុងឈុតនេះមានថ្ម2.5អំពែម៉ោងកម្លាំង42វ៉ុលចំនួន1ឆ្នាំងសាកថ្មល្បឿនលឿនដែលអាចសាកថ្មបានលឿនឆាប់ពេញចំនួន1ផងដែរមានម៉ែត្រសម្រាប់វាស់ដែលមានប្រវែង5ម៉ែត្រជាមួយនឹងដងសម្រាប់វាស់ពេលជ្រៀកឈើមានផ្លែម៉ូទ័រចំនួន2ដែលមានធ្មេញ40ហើយនិងធ្មេញ24នៅក្នុងឈុតមួយនេះផងដែរមិនត្រឹមតែទទួលបានម៉ូទ័រដែលមានកម្លាំងខ្លាំងគុណភាពខ្ពស់ប៉ុណ្ណោះទេថែមទាំងទទួលបានអាសេសរីប្រើប្រាស់ជាច្រើននៅលើឈុតមួយនេះ Total ជាផលិតផលស្តង់ដារពីប្រទេសបារាំង។